សួស្តីសិស្សានុសិស្សទាំងអស់គ្នាបាទជួបជាមួយនឹងវីដេអូខ្ញុំបន្តទៀតតកតងទៅនឹងកំផ្លិចគុណកំផ្លិចនេះគឺភាគទី2ដោយសារប្រហែលថ្ងៃនេះខ្ញុំផ្ដាសាយធំខ្ញុំបានធ្វើវីដេអូចឹងសុំទោសផងចឹងយើងចូលលំហាត់របស់យើងចូលរសេចំនួនកំផ្លិចជាទម្រង់បិចណិតដែលសិតស្មើនឹង A បូកជាមួយនឹង E3ដែល B នេះជារបស់ A កកយើងឃើញហាត់នេះគឺកំផ្លិចគឺកំផ្លិចគុណគ្នាអញ្ចឹងមានថាសំឡំពីមានថា2កតានឹង1បូកជាមួយនឹង E កតានឹង1ដល់ 3E អញ្ចឹងយើងត្រូវការតាំងសិតមកយើងត្រូវការតាំងសិតគឺស្មើនឹងលំហាត់តែគេឲ្យមកចឹងតាំងសិតស្មើនឹង2កតានឹង1បូក e កតានឹង1ដល់ 13e ហើយបន្ទាប់មកយើងត្រូវយើងបានហើយយើងត្រូវគុណពលិតអញ្ចឹងនេះធ្វើការគុណពលិតមកអញ្ចឹង2គុណនឹង1 2គុណនឹង3អានេះក៏គុណពលិតដូចគ្នាបាទបន្ទាប់ពីការគុណពលិតហើយយើងត្រូវការស៊ីសងគ្នាបាទ1គុណ1 2គុណ1ស្មើ2ដល់2គុណ 3e ស្មើនឹងដល់ 6e 1គុណ 2e ស្មើនឹងបូក1បូក2គុណ e ដកជាមួយ6 3គុណ2គឺស្មើនឹង6 e នឹង e ផ្លែលើជា e ការ៉េបាទ e ការ៉េនេះយើងដាក់ចំណាំហើយយ៉ាង e ការ៉េយើងចំណាំ e ការ៉េគឺស្មើនឹង11បាទពេលស្មើដក1យើងឃើញនេះហើយយើងគុណសញ្ញាដកចូលទៅយើងបានបូក6បូក6និងបូក2វាស្មើនឹង8ហើយអានេះអត់មានអីបូកគឺវាស្មើនឹងដក 3e បាទនេះបានតម្រង់ទឹកចំណិតវាមួយហើយគឺសិតស្មើនឹង8ដក 3e ហើយ8នេះគឺជាចំនួនប៉ិត A ដក3នេះគឺជាចំនួនប៉ិត3បាទខនេះគឺ5គឺ3កតានឹង1ដកនឹង 2e គុណជាមួយនឹង2កតានឹង3បូកចំនួន 3e យើងធ្វើការតាំងដូចគ្នាធ្វើការតាំងសំណុំនឹងមកតាំងសិតស្មើនឹងសំណុំចំណុចខនេះមកបន្ទាប់មកយើងធ្វើការពលិតដូចគ្នាធ្វើការគុណពលិតដូចគ្នាបាទយើងគុណពលិតមកនេះអញ្ចឹងខ្ញុំគុណពលិតគឺ3គុណ2យើងគុណ3បញ្ចូលហើយគុណ2បញ្ចូលមកហើយបន្ទាប់មកគុណពលិតចូលគ្នាទៀតអញ្ចឹងយើងស៊ីសងបាន3គុណនឹង2បាននឹង 6e កតានឹង2គុណ2បាន4 2គុណនឹង 3e បាន 6eអបតមកយើងគុណពលិតក្នុងវងចចកហ្នឹងមកគឺ3គុណនឹង4បាន12ហើយ3ហើយបន្តមក3គុណឲ្យ6នេះនេះ3គុណឲ្យ6បាន18 e ហើយដល់6គុណនឹង4វាបានដល់4គុណឲ្យ6 e នេះគុណពលិតចូលមកបន្តមកបាន4គុណ 6e ស្មើនឹង20 24e ហើយ6គុណនឹង6នេះបានប្រដល់ 6e គុណនឹងដល់គុណឲ្យ 6e នេះបាន30ដល់36 1e ការ៉េបាទ e ការ៉េយើងដឹងហើយ
ក្រេនេះចំណាំទៀតគឺ e ក្រេស្មើនឹងដក1ចឹងដកប៉ះនឹងដកនេះខ្លាចជាបូកនឹង36ចឹងស៊ីសងមក12មានអីស៊ីសងយើងរំលាក់សិនពីគេសេសិនមកតមក18ដកនឹង24នេះស្មើនឹងដក6ហើយដក36 e ក្រេនេះដឹងហើយ e ក្រេស្មើនឹងដក1ដកគុណដកស្មើនឹងបូកចឹង36បូកនឹង12នេះវាស្មើនឹង48ដកនឹង6 e ចឹងដូចនេះយើងបានទម្រង់ពេជ្រគណិតហើយទីសិតស្មើនឹង30 48ដកនឹង6 e ចំណុចកចំណុចកដូចគ្នាដែរចំណុចកគឺលំហាត់គេឲ្យមក3កតានឹង2ដកជាមួយនឹង 3e កតានឹង3ដកនឹង 2e យើងតាំង z ស្មើនឹងសំណុំកនឹងទៀតបន្ទាប់មកយើងបានយើងត្រូវគុណពលិតដូចគ្នាយើងគុណ3ដូចចូលក្នុងកំបងតចកមកបន្ទាប់មកយើងគុណមក3គុណ2នេះបាន6 3គុណ18បាន19e ហើយនេះមានអីគុណយើងដាក់មកសិនមកបន្ទាប់មកយើងគុណពលិតវងតចក6គុណនឹង3បាន6គុណ8 6គុណនឹង 12e បាន16គុណ 12e ហើយ19នេះគុណពលិតដូចគ្នាបាន3គុណឲ្យ 9e ដកជាមួយនឹង5ដកនឹង9នេះយើងគុណមកសញ្ញាដកនឹងហើយដកនៅមុខហើយដក9យើងត្រូវដាក់វងចកឲ្យវាមកដើម្បីកុំឲ្យយើងភ័ន្តស្រឡំគឺដក9 e គុណជាមួយនឹង3 3 e នេះបន្តទៀតនោះយើងបានពេលយើងគុណពលិតហើយពេលយើងគុណពលិតហើយយើងស៊ីសងវាចឹងខ្ញុំកុំពីមកដាក់ខាងនេះហ្នឹងយើងមានមហិទ្ធិដូចគ្នាទេនេះគឺបានប៉ុណ្ណឹងហើយយើងមកទីសងវាចឹង6គុណ8បាន6គុណនឹង3បាននឹង18ដក6គុណ2e បានដក12e ដក3គុណ9e ស្មើនឹងដក 24e បូកជាមួយនឹងដកគុណដកនេះវាបូកហើយ2គុណនឹង8បាន18e ក្រៃនេះយើងងាយស្មើនឹងដក1អញ្ចឹងយើងមើលកន្លែងណាមកដល់ស៊ីសងវាបានអញ្ចឹងស៊ីសងវាបានមាន12នេះកតានិមិត្តនេះអាចស៊ីសងគ្នាបានហើយអញ្ចឹង18យើងរសេរចុះមកក្រោមសិនមកគឺយើងបូកនឹង e នេះមានន័យថាដក 12e ដកនឹង27e វាស្មើនឹងដក 29e ហើយអានេះវាចេញមកបានដកនឹង8 8នឹង8វាសងអស់អញ្ចឹង z ស្មើនឹងដក539 9e យើងសរសេរវាចេញជាទម្រង់ពេជ្រគណិតយើងត្រូវដាក់ពី0មកផងដើម្បីឲ្យវាคล้ายទៅជាពេញលេញคล้ายទៅជាទម្រង់ពេជ្រគណិតតែម្ដងបាទនេះជាវីដេអូដែលខ្ញុំបង្រៀនភាគទី2សូមសរសើរដល់សាស្ត្រទាំងអស់ជួយចុច Subscribe និង Channel របស់ខ្ញុំមួយផងបាទសូមអរគុណសូមជម្រាបលា